ត្រៃនឹងបងប្អូនស្ងួនភ្ងាយជាទីស្រឡាញ់ក្នុងព្រះអម្ចាស់ព្រះយេស៊ូវនៃថ្ងៃនេះសូមលោកអ្នកបើកទីព្រះគម្ពីរយ៉ូហានខ្សែទី1ចំពូក3ពីខ14ដល់ខ24ដែលបកស្រាយដោយលោកគ្រូគឹមវិលគុងផនឈុនយ៉ូហានខ្សែទី1ចំពូក3ពីខ14ដល់ខ24ឥឡូវនេះខ្ញុំអានខ14យើងរាល់គ្នាដឹងថាយើងបានក្រឡងផុតពីសេចក្តីស្លាប់ទៅដល់ជីវិតហើយ ពីព្រោះយើងស្រឡាញ់ដល់ពួកបងប្អូនឯអ្នកណាដែលមិនស្រឡាញ់បងប្អូនអ្នកនោះជាអ្នកជាប់នៅក្នុងសក្តិសលัพនៅឡើយយើងរកគ្នាដឹងថាយើងបានកន្លងផុតពីសក្តិសលัพទៅដល់ជីវិតហើយលោកអ្នកអាចជ ريب ខ្លួនឯងច្បាស់ថាលោកអ្នកពិតជាកូនរបស់ព្រះជាម្ចាស់ឬមួយក៏មិនមែនបើបុគ្គលណាម្នាក់ហ៊ានអះអាងថាគ្រីបូស័តមិនអាចដឹងប្រកាសថាយើងជាកូនរបស់ព្រះបុគ្គលនោះកំពុងយល់ច្រឡំធំហើយ ព្រេតិមេជាសម្ដែងយ៉ាងច្បាស់ថាគ្រីបបសាត្រគ្រប់រូបអាចដឹងខ្លួនប្រកាសថាខ្លួនជាកូនប្រាស់ទ្រមៀបបទូលថាយើងររគ្នាដឹងថាយើងបានកន្លងផុតពីសេចក្តីស្លាប់ទៅដល់ជីវិតហើយតើត្រូវធ្វើដូចម្តេចទើបឲ្យយើងដឹងថាយើងជាកូនប្រាស់ពីព្រោះយើងស្រឡាញ់ដល់ពួកបងប្អូនតើលោកអ្នកស្រឡាញ់ដល់គ្រីបបសាត្រដូចគ្នាដែរឬទេ ក្រីបសត្វពិតប្រាកដឆ្លាញ់គ្នាណាទូបីពូជសាស់ខុសគ្នារស់នៅប្រទេសខុសគ្នាឬកាន់ប្រពៃណីទំនៀមទម្លាប់ខុសគ្នាយ៉ាងណាក៏ដោយម្ដងនោះខ្ញុំធ្វើដំណើរទៅស្រុកឆ្ងាយពេលខ្ញុំរុងចាំដូរជើងយន្តហោះខ្ញុំចេញទៅកក់ទទួលទាននៅកន្លែងលក់ភេសជ្ជៈក្នុងបរិវេណអាកាសយានដ្ឋាននៅទីនោះខ្ញុំបានស្គាល់ណារីម្នាក់សោះកំពុងតែខ្ញុំអង្គុយទទួលទានទឹកសម្រាប់តែមានបរោះម្នាក់ជួងអង្គុយក្បែរខ្ញុំដែរ ពេលគាត់ចាប់ផ្ដើមទទួលទានអាហារខ្ញុំគឿញគាត់អោនกายថ្វាយពីអរប្រគុណដល់ព្រះជិមចាស់មុននឹងលោកទទួលទានឃើញយ៉ាងដូច្នោះខ្ញុំទុកពេលឲគាត់ទទួលទានអាហារចប់សពគ្រប់ទើបខ្ញុំចូលទៅជិតគាត់ ពេលខ្ញុំចូលទៅចិត្តខ្ញុំបានដឹងសួរថាតើលោកជាអ្នកជឿប្រោនម្ចាស់យេស៊ូដែរឬមួយយ៉ាងណាលោកបានជម្រាបថាលោកជាចាស់ទុំម្នាក់នៃក្រុមជំនុំរបស់ប្រោនម្ចាស់យេស៊ូនៅប្រទេសមួយយើងបានធ្វើការសាសងស្និស្សស្នាលជាមួយគ្នាស្ដីពីការដើរជាមួយព្រះជាម្ចាស់គាត់ក៏ធ្វើដំណើម្នាក់ឯងខ្ញុំក៏ធ្វើដំណើម្នាក់ឯងដែរពេលយើងដឹងគ្នាទៅវិញទៅមកថាយើងជាកូនព្រះជាម្ចាស់យើងបានរាប់អានគ្នាយ៉ាងស្និទ្ធស្នាល ការឆ្លឡាញ់រອບអានគ្នាជាបងប្អូនក្នុងប្រកฤษមាននៃខ្លឹមសារជ្រាលជ្រៅខ្លាំងណាស់ការរອບអានបែបនេះមិនប្រកាន់ពូជសាសន៍មិនប្រកាន់ពណ៌សម្បល់មិនប្រកាន់វណ្ណៈឋានៈអ្វីឡើយយើងអាចឆ្លឡាញ់គ្នារອບអានគ្នាដោយមិនយកអ្វីមកធ្វើជារនាំងតលតសក់លោកគ្រូអធិប្បាយមួយរូបបានធ្វើការពរณនាពិបត្តិពិសោធន៍របស់លោកនៅក្នុងសេចក្តីរອບអានគ្នាដ៏ជ្រាលជ្រៅរោវិងរូបលោកជាមួយនឹងគ្រឹះបុរាណស័ព្ទផ្សេងទៀតនៅពេលលោកមានឱកាសលោកតែងហាត់កិលាជាប្រចាំ ម្ដងនោះលោកបានតលេងកីឡារួមជាមួយនឹងកីឡាករទៀតលោកចំបាច់ត្រូវជួលជួចាំវេនចូលលេងកីឡានោះពេលលោកកំពុងឈោនៅក្នុងជួលើកឃើញប្តីប្រពន្ធពីរអ្នកចំណាស់សបាលោកដែរកំពុងលេងកីឡានោះដល់មិនសូវស្ទាត់ជំនាញប្រហែលលោកទាំងពីរបានធ្វើឲ្យអ្នកឈោរងចាំមានការអអនចិត្តលោកគ្រូអធិបាយរូបនោះក៏ស្រែកពីក្រោយឲ្យអ្នកទាំងពីរថាអពញ្ញាក់ឡើងបើគេចង់លេងដែរវេនរបស់អ្នកទាំងពីរក៏កន្លងផុតទៅលោកគ្រូអធិបាយក៏ឡើងទៅដល់ លោកគ្រូលេងរួយហើយលោកចេញទៅក្រៅពេលមកដល់ខាងក្រៅលោកយាយលោកតាពីរអ្នកនោះក៏ជម្រាបសួរលោកគ្រូហើយទានថាលោកគ្រូខ្ញុំមិននឹកស្មានថាបានជួបលោកគ្រូនៅកន្លែងលេងកៃឡាយ៉ាងដូចនេះសោះគាត់សួរទានថាលោកគ្រូឬជាអ្នកស្រ াই អើខ្ញុំពេលចាំក្នុងជួរលោកគ្រូសារភាពថាខ្ញុំមែនហើយលោកទាំងពីរជម្រាបថាលោកបានស្តាប់ការអធិប្បាយរបស់លោកគ្រូជាទីងត់លោកគ្រូបានសូមឱកាសអភ័យទោស ពីសំណៈអ្នកទាំងពីររួចហើយលោកគ្រូនិងអ្នកទាំងពីរមានការយល់ចិត្តគ្នាក៏រាប់អានគ្នាចាក់ទឹកម្លិខការឆ្លាញ់រាប់អានគ្នាជាបងប្អូនក្នុងប្រក្រឹតមានខ្លឹមសារជ្រាលជ្រៅខ្លាំងណាស់កអ15អ្នកណាដែលមានចិត្តស្អប់ដល់បងប្អូននោះឈ្មោះថាជាអ្នកសម្លាប់គេហើយអ្នករកគ្នាដឹងហើយថាគ្មានអ្នកសម្លាប់គេណាមួយដែលមានជីវិតដល់រស់អស់កាលជានិច្ចនៅក្នុងខ្លួនឡើយ តើលោកអ្នកឮព្រះបន្ទូលនេះច្បាស់ហើយឬនៅឯអ្នកណាដែលមានឆ្លាញ់បងប្អូនអ្នកនោះជាអ្នកនៅជាប់ក្នុងសក្ដីស្លាប់នៅឡើយខ្ញុំមិនបាននិយាយពាក្យនេះទេលោកយូហានទីតារដែលបានពូលពាក្យដល់ធងន់នេះព្រះអម្ចាស់យេស៊ូមានពទੂក្នុងគម្ពីរម៉ាថាយជំពូក5ខ21ដល់22ថាអ្នករាល់គ្នាបានឮសេចក្ដីដែលសំដែងដល់មនុស្សពីបូរាណថាកុំអោយสําหรับមនុស្សអោយសោះ បាអ្នកណាសម្រាប់មនុស្សនោះក្រែងត្រូវជាប់ជំនុំជំនះហើយតែខ្ញុំប្រាប់អ្នកររគ្នាដូច្នេះវិញថាសូមបីតែអ្នកណាដែលខឹងនឹងបងប្អូននោះក្រែងត្រូវជាប់ជំនុំជំនះដែរហើយអ្នកណាដែលស្ដីឲ្យបងប្អូនថាអាចលមកសៀតនោះក្រែងពួកក្រុមជំនុំធ្វើទោសតែចំណែកអ្នកដែលថាអាចឈួតនោះក្រែងធ្លាក់ទៅក្នុងភ្លើងនរក ព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូវខាងក្រោយនេះក៏មានទំន្ងន់ធ្ងន់ណាស់ដែរព្រះអម្ចាស់យេស៊ូវមានបន្ទូលថាបាវលោកអ្នកមានចិត្តដែលស្អប់ខ្ពើមនៅក្នុងចិត្តជាពូក្រីបស់សាទនាម្នាក់លោកអ្នកជាគៀតតកប្រហារជីវិតបុគ្គលនោះចិត្តចំណែននិន្ទាញャងឲ្យមានចិត្តស្អប់ហើយចិត្តស្អប់ញャងឲ្យបុគ្គលម្នាក់ហ៊ានសម្រាប់គេសពថ្ងៃនេះតើនៅណាខ្លះជាគៀតតកបើតាមច្បាប់របស់ព្រះជាម្ចាស់ដែលយើងតឿបនឹងអានអំបាម៉េច មានគាតករស់នៅក្រៅគុកច្រើនជាងចំនួនគាតកដែលគេចាប់ដាក់គុកទោះជាយ៉ាងនោះក៏ដោយខនេះមិនបានចែងថាព្រះជាម្ចាស់មិនអាចផ្ដោតស្ដីសង្គ្រោះដល់បុគ្គលណាម្នាក់ដែលធ្វើខាតគេទេព្រះម្ចាស់យេស៊ូវបងថ្លៃសម្រាប់ចំនួនអំពើបាបគ្រប់បែបយ៉ាងសំបីគាតកម្នាក់ក៏ព្រះម្ចាស់ទ្រង់សុគតចំនួនអំពើបាបរបស់បុគ្គលនោះដែរ ពន្តែបន្ទាប់ពីគិតកតរូបនោះបានទទួលសេចក្តីសង្គ្រោះហើយបុគ្គលនោះមិនត្រូវបណ្តោយឲ្យអំពើស្អប់ខ្ពើមគ្រប់ក្រងចិត្តកត់ទៀតទេខ្ញុំសូមរំលឹកដល់លោកអ្នកបងប្អូនម្ដងទៀតថាសម្បទាទី1របស់លោកយូហានបដោតការយកចិត្តទុកដាក់ទៅលើបុគ្គលពីររូបដែលរស់នៅក្នុងខ្លួនអ្នកជឿម្នាក់ បន្តពីលោកអ្នកបានคลายត្រឡប់ទៅជាគោលរបស់ព្រះជាម្ចាស់ឲ្យមនុស្សចាស់របស់លោកអ្នកបានដឹងនៅក្នុងជីវិតរបស់លោកអ្នកតត ael ដូច្នេះនៅក្នុងរូបបុគ្គលអ្នកជឿម្នាក់មានមនុស្សពីរអ្នករੂនៅគឺមនុស្សចាស់និងមនុស្សថ្មីមនុស្សថ្មីចង់ប្រព្រឹត្តអ្វីអ្វីក៏ប្រតិដល់ព្រះជាម្ចាស់ចំណែកមនុស្សចាស់ចង់ប្រព្រឹត្តការណាដែលព្រះជាម្ចាស់មិនសប្បាយទេ លើពីនោះទៅទៀតមនុស្សចាស់មានគណិតតួតទៅតឹងនិងព្រះជាម្ចាស់ជំនេចដូច្នេះឲ្យបានជាអ្នកជាគ្របរូបម្ដងហាក់ដូចជាមានចិត្តស្និទ្ធស្នាលជាមួយព្រះជាម្ចាស់ម្ដងហាក់ដូចជាថត់នៅឆ្ងាយពីព្រះជាម្ចាស់ដាច់គន្ទុយភ្នែកលោក Robert Robinson បានសរសេរបត់ទំនុករំកើមួយឲ្យខ្ញុំដកស្រង់យកក្លឹមសារខ្លះមកបយៈខាងក្រោមលោកបានសរសេរថាខ្ញុំមានចិត្តចង់ទៅវល់វល់រសັບរសល់ចង់តែឃ្លាតឆ្ងាយពីព្រះដែលខ្ញុំស្រឡាញ់ ក្រោយមកមានអ្នកនិពន្ធម្នាក់ទៀតយល់ថាបទចម្រៀងនេះមិនត្រូវនឹងចិត្តលោកលោកកផ្លាស់អត្តន័យនោះមកជាពាកសរសេររៀបរាប់ដោយខាងក្រោមនេះវិញថាខ្ញុំមានចិត្តចង់ទៅថ្វាយបង្គំទូឱកាសទូចធុំខ្ញុំចង់តែបំរើព្រះដែលខ្ញុំស្រឡាញ់ក្លឹមសារអត្តបទទាំងពីរយ៉ាងខាងលើត្រូវនឹងក្រិះបោស័តគ្រប់រូបហើយខ្លះទៀតមានចិត្តចង់តែដើរឆ្ងាយពីព្រះជាម្ចាស់ដែលយើងស្រឡាញ់ អ្វីខ្លះយើងចង់មានចិត្តថ្វាយបង្គំព្រះអង្គទូឱកាសតូចទូឱកាសធំយើងចង់បំរើព្រះអង្គគ្រប់ពេលវេលាចិត្តដែលព្រះជាម្ចាស់ចង់បានពីកូនព្រះអង្គគ្រប់រូបគឺបើសិនជាយើងជាកូនរបស់ព្រះអង្គមែនចូលយើងហ៊ានបង្ហាញឲ្យស្គាល់លក្ខណៈរបស់ព្រះជាម្ចាស់នៅក្នុងជីវិតយើងមនុស្សថ្មីដែលស្ថិតនៅក្នុងខ្លួនគ្រីបាល់ស័តចង់តែប្រព្រឹត្តកាវៃវៃបញ្ជាក់ឲ្យអ្នកផងទំពួងដឹងថាយើងជាកូនព្រះជាម្ចាស់ខ16 ដោយសារសក្តិនេះយើងរកគ្នាបានស្គាល់សក្តិស្រឡាញ់គឺដោយទ្រង់បានស៊ូបដូប្រជជនទ្រង់ចំនួនយើងដូច្នេះគូឲ្យយើងបដូជីវិតយើងជំនួសបងប្អូនដែរដោយសារសក្តិនេះយើងរកគ្នាបានស្គាល់សក្តិស្រឡាញ់គឺដោយទ្រង់បានស៊ូបដូប្រជជនទ្រង់ចំនួនយើងបើតាមអត្ថបទដើមក្នុងភាសាក្រិចឃ្លានេះអាចបកប្រែបានថាយើងរកគ្នាបានស្គាល់សក្តិស្រឡាញ់របស់ព្រះពីព្រោះទ្រង់បានបដូប្រជជនទ្រង់ចំនួនយើងព្រះជាម្ចាស់ស្រឡាញ់មនុស្សលោក តើធ្វើរំដេចតើបយើងដឹងថាព្រះអង្គឆ្លលាញ់យើងគឺដោយទ្រង់បានសູ່បដោប្រជញ្ញទ្រង់ជំនួសយើងដោយសារព្រះអង្គទ្រង់បានបដោប្រជញ្ញជំនួសយើងលោកយ៉ូហានទូនមានដល់គ្រីបស័តគ្រប់រូបថាគួរឲ្យយើងបដោជីវិតយើងជំនួសបងប្អូនដែរការបដោជីវិតជំនួសបងប្អូនជាຂนาดបំផុតដែលព្រះជាម្ចាស់ទ្រង់ចង់ឲ្យយើងយកមកប្រើសម្រាប់បញ្ជាស្ដេចឆ្លលាញ់ចំពោះគ្រីបស័តដូចគ្នាដូច្នេះគួរឲ្យយើងបដោជីវិតយើងជំនួសបងប្អូនដែរ ខ្ញុំគិតថាបងប្អូនប្រ حال ជាក្រនបើជាងខ្ញុំស្ដីពីការប្រព្រឹត្តតាមបົດបញ្ញត្តិមួយនេះចំពោះខ្ញុំវិញខ្ញុំឈានមិនតวนដល់កម្រិតនោះនោះឡើយតើលោកអ្នកស្គាល់គ្រឹះបណ្ដិស័តប៉ុន្មានអ្នកដែលប្រ ोम បដូរជីវិតជំនួសបងប្អូនចំពោះបងប្អូនវិញធ្លាប់បដូរជីវិតជំនួសគេប៉ុន្មានអ្នកដែរស្រាប់ហើយនៅក្នុងចំណងគ្រឹះបណ្ដិស័តយើងកម្រឃើញមានការបដូរជីវិតជំនួសគ្នាណា ពេលខ្ញុំមានសុខភាពត្រួតត្រោមអ្នកស្ដាប់ខ្លះសរសេរសម្ដុតមកកាន់ខ្ញុំថាគេចង់ទៅទទួលជំងឺនោះចំនួនខ្ញុំវិញតាមពិតជំងឺរបស់បុគ្គលណាបុគ្គលនោះទៅរោងធ្លួនឯងប៉ុន្តែសម្ដីរបស់គ្រីបបសាទរូបនោះធ្វើខ្ញុំមានចិត្តលហើយលហើយខ្លះដែរខ្ញុំរាប់ថាបុគ្គលនោះពិតជាមានចិត្តស្រឡាញ់ចង់ផ្ដោតផ្ដាច់ជាមួយខ្ញុំមែនតែត្រង់ត្រោមត្រោដល់កម្រិតណាមួយខ្ញុំមិនអាចកាត់ស្មានបានទៅឡើយ ព្រះជាម្ចាស់មានពោលថាសូមបញ្ជាក់ថាព្រះអង្គឆ្លាញ់ដល់យើងរាល់គ្នាដែលជាមនុស្សលោកព្រះអង្គឆ្លាញ់យើងបានជាព្រះអង្គប្រទានព្រះបុត្រារបស់ទ្រង់ឲ្យមកបដូប្រជជនជំនួសយើងការបដូជីវិតជំនួសគ្នាទៅវិញទៅមកជាຂนาดបន្ទត់ដើម្បីយកបិបញ្ជាក់ថាគ្រីបលស័តឆ្លាញ់រាប់អានគ្នាមែនចំពោះការបដូជីវិតជំនួសគ្នាមានទ្រង់ត្រីយ៉ាងដូចមួយដេចលោកយូហានបញ្ជាក់ពីទ្រង់ត្រីនៅនៅក្នុងព្រះបន្ទូលដោយលោកសម្ដែងខាងក្រោមខ17 បើអ្នកណាមានភោគៈសម្បត្តិរបស់លោកីនេះហើយឃើញបងប្អូនណាដែលខ្វះខាតតែមិនចេះអាណិតមេត្តាសោះនោះធ្វើដោយមដឹកឲ្យសេចក្តីស្រឡាញ់នៃព្រះបានថិតនៅក្នុងអ្នកនោះបាន លោកយូហានបញ្ជាក់យ៉ាងច្បាស់ថាសេចក្តីស្រឡាញ់រອບអានគ្នាជាបងប្អូនក្នុងព្រះគ្រីស្ទមិនមែនជាការរອບអានគ្នាបែបមនុស្សចេតនាទេសេចក្តីស្រឡាញ់នេះត្រូវបញ្ជាក់នៅក្នុងសកម្មភាពជាក់ស្តែងលោកយ៉ាកុបក៏បានបញ្ជាក់ពីតើនេះនៅក្នុងកាព្យយ៉ាកុបចំព ুক 2ខ15ដល់16ដែរថាចុះបើមានបងប្អូនប្រស្រ័យណានៅអាក្រាតព្រមទាំងខ្វះអាហារបរិភោគរាល់តែថ្ងៃហើយអ្នករอគ្នាណាមួយនិយាយទៅអ្នកនោះថា អញ្ជើញទៅឲ្យសុខសានសូមឲ្យបានកក់ក្តៅហើយឆ្អែតចោះតែគ្មានអ្វីឲ្យដល់អ្នកដែលត្រូវការខំរូបស្អាតនោះសោះនោះតើមានប្រយោជអ្វី ពេលយើងដឹងថាបងប្អូនណាម្នាក់ត្រូវការអ្វីមួយយើងមិនគួរគ្រាន់តែពូលថាខ្ញុំជួយអតិថិជនឲ្យប៉ុណ្ណោះទេយើងត្រូវបញ្ជាក់ថាតើសេចក្តីស្រឡាញ់នោះមានទรงត្រីធំឬតូចមានរសជាតិល្វីងឬផ្អែមសូមរំលឹកថាគ្រីបអសាតក្រករូបត្រូវចូលទៅបង្ហាញខ្លួននៅចំពោះបលាំងប្រគុណរបស់អង្គព្រះគ្រីសនៅថ្ងៃនេះបើលោកអ្នកមានទ្រពធននៅផ្នែកនេះតែមិនបានប្រើសម្រាប់បុព្វហេតុព្រះគ្រីសលោកអ្នកមានការរន្ធត់ខ្លាំងណាស់ គ្រួសារមនុស្សជាតិនីមួយៗអាចធ្វើដំណើរកម្ពុជាបានដោយសាធារណបុលនៅក្នុងសេចក្តីស្រឡាញ់ប្តីមួយរូបងើបពីព្រលឹមធ្វើការដាច់ក្បាលដាច់កន្ទុយព្រោះគាត់ស្រឡាញ់ភរិយានិងកូនរបស់គាត់យើងមិនអាចចោតគាត់ថាគាត់ខំប្រឹងអីក៏ខំប្រឹងម្លេះបានទេមុនប្តីចេញដំណើរបពួនដុតដីដុតជើង ចំអិនមហូបអាហារពេលព្រឹកជូនប្តីគាត់ពិសាបន្ទាប់ពីប្តីចាក់ចេញពីផ្ទះប្រពន្ធចេះតែធ្វើការយ៉ាងវឹកវីរហូតដល់ប្តីទៅឡប់មកវិញមានមហូបអាហាររៀបចំជាស្រេចបើមាននារីម្នាក់ចំអកឲ្យគាត់ថាចាំបាច់រៀបចំធ្វើអីប្តីទៅឡប់មកវិញមិនចេះធ្វើបាយស៊ីខ្លួនឯងក៏ហីទៅប្រពន្ធនោះច្បាស់ជឆ្លើយថាខ្ញុំខំប្រឹងរៀបចំបែបនេះពីព្រោះខ្ញុំស្រឡាញ់ប្តីខ្ញុំសេចក្តីស្រឡាញ់ពិតមានសកម្មភាពណាស់មួយបញ្ជាក់ពីសេចក្តីស្រឡាញ់នោះ នៅតាមគ្រួសារមានស្តីស្រឡាញ់ឬវាងប្តីនឹងប្រពន្ធនៅក្នុងមហាគ្រួសាររបស់ព្រះក៏ត្រូវមានស្តីស្រឡាញ់ពិតប្រាកដរវាងអ្នកជឿនិងអ្នកជឿដែរក្តីស្រឡាញ់ពិតប្រាកដមិនមែនជាស្តីស្រឡាញ់ដែលកលោះដោយអនដាតែប៉ុណ្ណោះទេសក្តីស្រឡាញ់ប្រភេទនេះជាសក្តីស្រឡាញ់មានពុតសក្តីស្រឡាញ់រវាងគ្រិះបោរិស័ទនិងគ្រិះបោរិស័ទជាស្តីស្រឡាញ់ប енча ចេញជាសកម្មភាព លោកយូហានបញ្ជាក់ច្បាស់ថាបើយើងពិតជាស្រឡាញ់គ្នាក្នុងនាមយើងជាកូនព្រះមែនសូមឲ្យសេចក្តីស្រឡាញ់នោះបញ្ចេញរូបរាងឲ្យគេបានឃើញផងខ18ពួកកូនតូចតូចអើយយើងមិនមែនត្រូវស្រឡាញ់ដោយពាក្យសម្ដីឬដោយបបូរមាត់ប៉ុណ្ណោះឡើយគឺដោយការប្រព្រឹត្តនិងសេចក្តីពិតវិញការស្រឡាញ់រອບអាណគ្នាជាបងប្អូនក្នុងប្រក្រិសជាការស្រឡាញ់ដែលមានការបូជា សេចក្តីស្រឡាញ់បែបនេះមិនចាំបាច់ត្រូវតែទៀមទាការបូជាជីវិតទេប៉ុន្តែសេចក្តីស្រឡាញ់ប្រភេទនេះទៀមទាឲ្យមានការបូជាទ្រព្យធនដើម្បីចែករំលែកដល់គ្នាទៅវិញទៅមករាជគฤษិបោរិស័តជារាជប្រកបដោយធមពុលនៃសេចក្តីស្រឡាញ់របស់រាជស័តខ19គឺយ៉ាងនោះឯងដែលយើងនឹងដឹងថាយើងកើតមកពីសេចក្តីពិតហើយយើងនឹងបានកម្លាចិត្តនៅចំពោះទ្រង់ផងបើគฤษិបោរិស័តអនុវត្តសេចក្តីស្រឡាញ់ដោយលោកយូហានបញ្ជាក់ខាងលើ គ្រីបោស័តមានការប្រកាសក្នុងចិត្តពេលលើកសំណូមអធិដ្ឋានទូលចំពោះព្រះជាម្ចាស់ប៉ុន្តែលោកយូហានបានបញ្ជាក់ដែលថាមានគ្រីបោស័តចូលទៅចំពោះព្រះអង្គដោយសេចក្តីខ្មាសអៀនគ្រីបោស័តប្រភេទនោះចូលចិត្តនិយាយពីព្រះគ្រីស្ទប៉ុន្តែមិនបានយកមិរៀមដៃជួយធ្វើការអ្វីក្នុងការងារដែលខ្លួនអះអាងថាខ្លួនឆ្លាញ់ទេពេលរូបលោកអ្នកហើយរូបខ្ញុំផ្ទាល់ចូលទៅបញ្ញាញខ្លួននៅចំពោះវត្តមានអងព្រះគ្រីស្ទ ព្រះអង្គនឹងសួរយើងពីផលដែលយើងបង្កើតការយើងរស់នៅលើផែនដីតើការអ្វីមួយដែលលោកអ្នកបានធ្វើបម្រើព្រះជាម្ចាស់ពេលលោកអ្នកកំពុងរស់នៅលើផែនដីនេះព្រះអង្គមានបន្ទូលថាបានអ្នកររគ្នាស្លាញ់ខ្ញុំចូលកាន់តាមបញ្ញត្តិខ្ញុំចុះយ៉ូហាន14:15ភារកិច្ចមួយដែលព្រះជាម្ចាស់ប្រគល់ដល់លោកអ្នកគឺលោកអ្នកត្រូវប្រកាសព្រះបន្ទូលរបស់ព្រះជាម្ចាស់រហូតដល់ចុងបំផុតនៃផែនដីតើលោកអ្នកមានចំណេះអ្វីខ្លះធ្វើតាមការបង្គាប់នេះ តើលោកអ្នកប្រព្រឹត្តកាអ្វីមួយបញ្ជាក់ថាលោកអ្នកជាកូនរបស់ព្រះជីតាម្ចាស់គ្រីបបស័តច្រើនណានោះនៅលើផែនដីនេះមិនខ្ចីយកដៃប៉ះពាល់កាងារព្រះអង្គសូម្បីបន្តិចបន្តួចក៏គ្មានដែរសូម្បីប្រាក់ថ្វាយក៏មិនខ្ចីថ្វាយលើសពីនោះទៅទៀតថ្វាយ១០ហូតមួយគេមានចិត្តពើហឿនហ៊ានលួចយកទៅចាយវិញតាមតៃអង្គចិត្ត សូមលោកអ្នកមេត្តាជ្រាបថាថ្ងៃមួយលោកអ្នកត្រូវទូទាត់បញ្ជីជាមួយព្រះអម្ចាស់យេស៊ូគ្រីស្ទផ្ទាល់សូមលោកអ្នកមេត្តាប្រុងប្រយ័ត្នផងក្នុងការប្រើពេលវេលាប្រើទ្រព្យធនប្រើទេពកុសលពេលលោកអ្នករស់នៅលើផែនដីនេះពួកកូនតូចៗអើយយើងមិនត្រូវស្លាញ់ដោយពីកសម្ដីឬបបោមាត់ប្រណោះឡើយគឺដោយការប្រព្រឹត្តនិងសេចក្តីពិតវិញគឺយ៉ាងនោះឯងដែលយើងនឹងដឹងថាយើងកើតមកពីសេចក្តីពិតហើយយើងនឹងបានកម្លាំងចិត្តនៅជាពុះត្រង់ផង បាទលោកអ្នកពិតជាកូនប្រជាម្ចាស់មែនលោកអ្នកត្រូវហ៊ានបូជាទ្រពធនរបស់លោកអ្នកទោះបីតៃតួចស្ដួយស្ដាងឬច្រើនដើម្បីបញ្ចេញព្រះបន្ទូលរបស់ប្រជាម្ចាស់ឲ្យអ្នកផងទាំងពួងបានដឹងបាទលោកអ្នកបានប្រព្រឹត្តកាយយ៉ាងដូចនេះមែននៅក្នុងចិត្តរបស់លោកអ្នកមានការប្រកាសថាលោកអ្នកកំពុងធ្វើតាមបំងផាតិរបស់ប្រជាម្ចាស់ដែលទรงចង់ឲ្យលោកអ្នកធ្វើហើយបន្តមកលោកអ្នកដឹងប្រកាសថាសេចក្តីអតិថានរបស់លោកអ្នកបានឮដល់បាលាំងត្រង់ម្យ៉ាងទៀតលោកអ្នកដឹងប្រកាសថា ថ្ងៃលោកអ្នកចូលទៅបង្ហាញខ្លួននៅចំពោះទ្រូលោកអ្នកមិនចាំបាច់មានសេចក្តីខ្មាសអៀនទេតើលោកអ្នកទទួលបានអ្វីវិញសាវពលបញ្ជាក់ក្នុងកូពីធីម៉ូថេខ្សែទី2ចំពោះ4ខ8ថាពីនេះទៅមុខនឹងមានមកកត់នៃសេចក្តីសុចរិតបំរុងទុកឲ្យខ្ញុំដែលប្រោម្ចាស់ដ៏ជាចៅក្រមសុចរិតត្រង់នឹងប្រទៀនមកខ្ញុំនៅថ្ងៃនោះមិនមែនដល់តែខ្ញុំម្នាក់ប៉ុណ្ណោះគឺដល់អស់អ្នកណាដែលចូលចិត្តនឹងតํานើត្រង់ជាងមកវិញដែរសាវពលជ្រាបច្បាស់ថា ល really ោកប្រកាសជាបានទទួលរង្វាន់នៃសក្តិសុចិរិតខល20ត្បិតបើសិនជាចិត្តយើងចោតប្រកាន់ខ្លួននោះព្រះទรงធុំជាងចិត្តយើងទៅទៀតហើយក៏ជ្រាបគ្រប់ទាំងអស់ផងកូនព្រះជាម្ចាស់គ្រប់រូបអាចដឹងប្រកាត់នៅក្នុងចិត្តរបស់ខ្លួនចុះបើកូនព្រះជាម្ចាស់មិនធ្វើការដែលព្រះជាម្ចាស់ទ្រង់សອບប្រតិតីឲ្យខ្លួនធ្វើតើបុគ្គលនោះបាត់បងសក្តិសង្គ្រោះរបស់ខ្លួនដែរឬទេបើបុគ្គលនោះបែរជាបាត់បងសក្តិសង្គ្រោះរបស់ខ្លួន បុគ no, ្គលនោះមិនដែលបានទទួលសេចក្តីសង្គ្រោះតាំងពីដើមរៀងមកចំពោះគោលព្រះជាម្ចាស់ដែលពិតជាបានទទួលសេចក្តីសង្គ្រោះពីព្រះអម្ចាស់យេស៊ូវគ្រីស្ទមែនបើបុគ្គលនោះមិនដឹងប្រកាសនៅក្នុងចិត្តលោកយូហានបញ្ជាក់ថាត្បិតបើសិនជាចិត្តយើងចោតបកាន់ខ្លួននោះព្រះទ្រង់ធុំជាងចិត្តយើងទៅទៀតហើយក៏ជ្រាបគ្របទាំងអស់ផងគោលព្រះជាម្ចាស់ដែលបានជួបដល់ព្រះអម្ចាស់យេស៊ូវយ៉ាងពិតប្រាកដមិនដែលបានបាត់បង់សេចក្តីសង្គ្រោះរបស់ខ្លួនទាល់តែសោះ បចិត្តយើងចូលប្រកាន់ថាយើងបាត់បង់ស្រីសង្គ្រោះសូមជ្រាបថាព្រះជាម្ចាស់ទ្រង់ជាព្រះមានភៀបធម៌ជាងចិត្តយើងឆ្ងាយណាស់ព្រះអង្គពិតជាឆ្លើយតបនឹងសេចក្តីអធិដ្ឋានរបស់យើងតើលើលោកនេះមានព្រះអីណាមានបតីល្អអស្ចារ្យដោយព្រះនៃយើងយើងតែងខ្វះភៀបស្មោះត្រង់នៅចំពោះព្រះអង្គតែព្រះអង្គមានភៀបស្មោះត្រង់ចំពោះយើងជានិច្ចលោកអ្នកប្រ하ជាគ្មានភៀបប្រកបនៅក្នុងចិត្តពេលលោកអ្នកចូលទៅជួបព្រះអង្គ ក ੍ਰ ិបោស័ព្ភជាចរានអធិដ្ឋានរោគពភៈព្រះជាម្ចាស់ដោយដៃទៅទីយើងយល់ថាយើងគ្មានអ្វីសោះថ្វាយដល់ព្រះអង្គដល់ហេតុនោះហើយបានចិត្តចិត្តយើងជាតែមិននឹងណោះព្រះជាម្ចាស់មានភពឧត្តមជាចិត្តរបស់យើងទោះបីចិត្តយើងហាក់ដូចជាគិតថាគ្មានអ្វីឲ្យសុំនឹងយកមកទូលថ្វាយដល់ទ្រង់ព្រះអង្គនៅតែឆ្លើយនឹងសេចក្តីអធិដ្ឋានរបស់យើងព្រះអង្គគិតគូពីយើងរាល់គ្នាណាស់ព្រះអង្គឆ្លើយតបនឹងសេចក្តីអធិដ្ឋានរបស់យើងតាមព្រះដម្រេះដ៏កំពុងខ្ពស់របស់ទ្រង់ដូច្នេបើសិនជាយើងចោតប្រកាន់ខ្លួន នោះព្រះទ្រង់ធុំជាងចិត្តយើងទៅទៀតហើយក៏ជ្រាបក្របទាំងអស់ផងលោកអ្នកអាចធ្វើការពឹងពាក់ទាំងស្រុងដល់ព្រះអង្គបើលោកអ្នកគ្មានការប្រកួតក្នុងចិត្តចូលមកចំពោះព្រះអង្គទូលសូមការប្រកួតនោះពីព្រះអង្គចុះ បរ <said> ិសុទ្ធអ្វីគ្មែងមិនអ្នកជាអ្នកជឿព្រះអម្ចាស់យេស៊ូវយ៉ាងពិតប្រាកដប៉ុន្តែបុគ្គលនោះបណ្ដោយឲ្យទ្រលប់ញៀនស្រាជិះជន់រូបលោកលោកអធិដ្ឋានទូលថ្វាយដល់ព្រះជាម្ចាស់ថាសូមព្រះអម្ចាស់ជួយដោះទូលបង្គំឲ្យរួចពីអន្តៈខ្នោះគ្នានៃការញៀនស្រានេះផងលោកយល់ថាលោកគ្មានការប្រកាត់ក្នុងចិត្តថាលោកអាចដោះខ្លួនរួចពីបន្ទុកដ៏ធ្ងន់នោះបយ៉ាងទៀតលោកចេះតែគិតក្នុងចិត្តថាលោកធ្វើឲ្យព្រះជាម្ចាស់ខកប្តីម្ដងហើយម្ដងទៀត បើលោកអ្នកជាបុគ្គលម្នាក់ខ្វះការប្រកបក្នុងចិត្តសូមលោកអ្នកបន្តទูลថ្វាយព្រះជាម្ចាស់រៀងរាល់ថ្ងៃនៅក្នុងជីវិតរបស់លោកអ្នកព្រះជាម្ចាស់ជ្រាបពីសណ្ដានចិត្តរបស់លោកអ្នកលោកអ្នកត្រូវទูลថ្វាយដល់ព្រះជាម្ចាស់ឲ្យអស់ពីសមត្ថភាពដែលលោកអ្នកអាចទูลថ្វាយដល់ព្រះជាម្ចាស់បានបើលោកអ្នកពិតជាមានចិត្តចង់ th ្វើព្រះជាម្ចាស់ដោះលោកអ្នកឲ្យរួចពីរនដៅអំពើបាបប្រភេទណាមួយមែនព្រះជាម្ចាស់ពិតជាដោះលោកអ្នកឲ្យរួចក្នុងកាលកំណត់របស់ទ្រង់ ពេលនោះអ្នកធ្លាក់ខ្លួនប្រព្រឹត្តអំពើបាបតដាលនោះលោកអ្នកពិតជាមានការមិនប្រកបក្នុងចិត្តថាលោកអ្នកបានធ្វើឲ្យប្រជាមច្ឆខខបតីប្រកបមែនហើយប៉ុន្តែសូមជឿទុកចិត្តលើព្រះបន្ទូលរបស់ប្រជាមច្ឆដោយត្រង់សម្ដែងខាងលើនេះចោតថាត្បិតបើសិនជាចិត្តយើងចោតប្រកាន់ខ្លួននោះព្រះទ្រង់ធុំជាងចិត្តយើងទៅទៀតហើយក៏ជ្រាបគ្រប់ទាំងអស់ផងព្រះបន្ទូលនេះទ្រង់មានបន្ទូលមកសម្រាប់យើងទាំងអស់គ្នាដែលតែងប្រព្រឹត្តអំពើបាបធ្វើឲ្យប្រជាមច្ឆខខបតីម្ដងហើយម្ដងទៀត បើយើងពិតជាទូលព្រះជាម្ចាស់ស្ម័គ្រស្មោះអបិជិតយើងមែនព្រះអង្គពិតជាធ្វើការកិត្តគូដល់បញ្ហារបស់យើងសូមយើងទុកចិត្តលើសេចក្តីសន្យារបស់ព្រះអង្គចុះព្រះបន្ទូលមួយទៀតសម្ដែងពីតណ្ណនេះដែរក្នុងគម្ពីរពេត្រុសខ្សែទី1ចំពោះ5ខ7ថាហើយចូលទៅគ្រប់ទាំងសេចក្តីទុកព្រួយរបស់អ្នករាល់គ្នាទៅលើទ្រង់តបិតទ្រង់តែយកបតីទុកដាក់នឹងយើងរាល់គ្នា ខ21អួស្ងួនភ្ញាអើយបើចិត្តយើងមិនចោតប្រកាន់ចំពោះខ្លួនទេនោះយើងមានសក្តីក្លាហាននៅចំពោះព្រះបើចិត្តយើងមិនបានចោតប្រកាន់ដល់យើងយើងមានទំនុកចិត្តព្រមទាំងមានការប្រកាសក្នុងសក្តីអតិថានដែលយើងលើកទូលថ្វាយដល់ព្រះជាម្ចាស់ការเติបនិងចូលបំរើព្រះជាម្ចាស់នៅឡើយកាលណាមានគ្រូកងវិលចាស់ណាម្នាក់មានប្រសាសន៍ថាលោកបានអតិថានឲ្យខ្ញុំខ្ញុំមានទំនុកចិត្តខ្លាំងណាស់ ខ្ញុំចង់ស្ដាប់សេចក្តីឋានរបស់លោកដែលមានការប្រកាសក្នុងចិត្តលោកមិនអតិថានពាសវិលពាសកាលដូចអ្នកមិនប្រកាសនៅក្នុងចិត្តទេខ្ញុំចង់ឲ្យលោកអតិថានដល់ព្រះជីមចាស់សម្រាប់រូបខ្ញុំខ្លាំងណាស់ខ្ញុំគិតថាកាលណាលោកអតិថានព្រះជីមចាស់ច្បាស់ជាផ្ទៀងបកាស្ដាប់រួចហើយត្រង់នឹងធ្វើការអ வை មួយចំពោះរូបខ្ញុំ ខ្ញុំចង់ឲ្យលោកគ្រូទាំងនោះអធិដ្ឋានឲ្យខ្ញុំតែខ្ញុំមិនហ៊ានស្នើសូមឲ្យលោកគ្រូអធិដ្ឋានឲ្យខ្ញុំជាទៀងទាត់ទេបើខ្ញុំស្នើដល់លោកយ៉ាងដូចនោះលោកច្បាស់ជាអធិដ្ឋានតែបង្ខំឲ្យដូច្នេះខ្ញុំចង់ឲ្យលោកអធិដ្ឋានដល់ប្រជាមេចាស់សម្រាប់រូបខ្ញុំពីប្រការអធិដ្ឋានរបស់លោកមាននៃគ្លឹមសានិងមានភៀតបិទប្រកាសប្រជាយ៉ាងខ្លាំងថ្ងៃមួយអ្នកចាស់ទុំម្នាក់បានចូលទៅក្នុងកាយឡ័យខ្ញុំរួចហាយអធិដ្ឋានបន្ទាប់មកលោកបានចេញបាត់ទៅថ្ងៃនោះចិត្តខ្ញុំមានការទុកចិត្តយ៉ាងខ្លាំង បើព្រះម្ចាស់ទ្រង់ស្ដាប់ឬស្ដេចអធិដ្ឋានរបស់លោកសម្រាប់រូបខ្ញុំដូច្នេះការមានទំនុកចិត្តឬស្ដេចអធិដ្ឋានຖືឲ្យកណិតយើងមានភ ীপ នឹងណោបើចិត្តយើងមិនចອດប្រកាន់ខ្លួនយើងទេយើងមានទំនុកចិត្តចំពោះព្រះជាម្ចាស់ខ22ឲ្យទោះបើយើងសូមអ வை ពីទ្រុងកដោយគង់តែនឹងបានសម្្រាច់ពីព្រោះយើងកាន់តាមបញ្ញត្តិទ្រង់ឲ្យក៏ប្រព្រឹត្តកាដែលគបហតីដល់ទ្រុងដែរសកម្មភាពនៃស្ដេចស្រឡាញ់ ព្រោះយើងមានការប្រកបក្នុងសេចក្តីអធិដ្ឋាននៅពេលណាយើងប្រព្រឹត្តកិរិយាដែលធ្វើឲ្យព្រះជាម្ចាស់ទ្រង់ស្គាល់បតិយើងមានទំនុកចិត្តថាព្រះជាម្ចាស់ទ្រង់ស្តាប់ឮហើយទ្រង់ឆ្លើយតបជំរើសេចក្តីអធិដ្ឋានរបស់យើងវិញយើងត្រូវការសេចក្តីអធិដ្ឋានដែលមានទំនុកចិត្តទាំងស្រុងដល់ព្រះជាម្ចាស់នៅក្នុងប្រវត្តិសាស្ត្ររបស់ក្រុមជំនុំពេលលឺថាគេបានហាមឃាត់ដល់ពួកសាវកមិនឲ្យប្រកាសព្រះបន្ទូលរបស់ព្រះអម្ចាស់យេស៊ូគ្រីស្ទបូជាចារ្យនាំគ្នាអធិដ្ឋានយ៉ាងຕົកចិត្តដល់ព្រះជាម្ចាស់ លោកមិនបានអធិដ្ឋានសូមឲ្យព្រះជាម្ចាស់បញ្ឈប់ការបៀតបៀនទេគេនាំគ្នាអធិដ្ឋានទូលដល់ព្រះជាម្ចាស់ថាអោព្រះដ៏ជាម្ចាស់សូមបំផុតអើយកិច្ចការចំពោះ4ខ24សេចក្តីអធិដ្ឋានបែបនេះជាសេចក្តីអធិដ្ឋានដែលក្រុមជំនុំសព្វថ្ងៃត្រូវការខ្លាំងណាស់អ្នកជឿព្រះអង្គច្រើនណាស់អធិដ្ឋានទូលព្រះអង្គចាត់ទូកព្រះអង្គហាក់ដូចជាព្រះអង្គមិនមែនជាព្រះនៃឋានសួគ៌ដែលទ្រង់កំពុងតែគ្រប់គ្រងលោកសុននវិសសព្វថ្ងៃនេះលោកយ៉ូហានបញ្ជាក់ថាហើយ ទុយ3យើងសូមអ வை ពីត្រង់កដោយគុំតែនឹងបានសម្ដេចពីព្រោះយើងកាន់តាមបញ្ញត្តិត្រង់ហើយក៏ប្រព្រឹត្តតាមការដែលកពផតិដល់ត្រង់ដែរខ23ហើយបញ្ញត្តិត្រង់នោះគឺថាត្រូវឲ្យយើងជឿដល់ពនាមព្រះយេស៊ូគ្រីស្ទជាបរិជមត្រានៃត្រង់ហើយត្រូវស្រឡាញ់គ្នាទៅវិញទៅមកដូចជាត្រង់បានបង្កប់មកហើយបើលោកអ្នកពិតជាជឿដល់ព្រះអម្ចាស់យេស៊ូមែនលោកអ្នកពិតជាស្រឡាញ់ដល់បងប្អូនប្រុសស្រីដែលជាអ្នកជឿដូចគ្នា ដូចនេះបើលោកអ្នកបើកមាត់ពូលសរសើរដល់ព្រះអម្ចាស់យេស៊ូគ្រីស្ទ លោកអ្នកមិនអាចប្រើបបូរមាត់របស់លោកអ្នកទៅដែលនោះពោលថាលោកអ្នកស្អប់គ្រិបបដិស័តរូបនេះមួយរូបនោះមួយបានទេសក្តិសិទ្ធិឆ្លាញ់ដល់បងប្អូនដែលត្រូវជាកូនប្រងដូចគ្នាត្រូវសម្ដែងឲ្យឃើញក្នុងសកម្មភាពខ្វល់ខ្វាយចំពោះសោកតក់របស់គ្រិបបដិស័តដូចគ្នាបើគ្រិបបដិស័តរូបណាមួយនីយដើមគ្រិបបដិស័តរូបណាមួយទៀតគ្រិបបដិស័តរូបនោះកំពុងសម្ដែងសកម្មភាពបញ្ជាក់ថាបុគ្គលនោះកំពុងបងកាយភៀបស្អប់ខ្ពើមនៅក្នុងចិត្តខ្លួនហើយ បើកំពុងបីត្រោកិរិយាស្អប់ខ្ពើមនៅក្នុងចិត្តសូមកុំអោយហ៊ានអួតខ្លួនថាលោកអ្នកជាអ្នកជឿដល់ព្រះអម្ចាស់យេស៊ូឲ្យសោះលោកយ៉ូហានបញ្ជាក់ថាឯបញ្ញត្តិត្រង់នោះគឺថាត្រូវអោយយើងជឿដល់ព្រះនាមព្រះយេស៊ូគ្រីស្ទជាព្រះបុត្រានៃត្រង់ហើយត្រូវឆ្លលាញ់គ្នាទៅវិញទៅមកដូចជាត្រង់បង្កប់មកហើយខ24អ្នកណាដែលកាន់តាមបញ្ញត្តិត្រង់នោះឈ្មោះថានៅជាប់ក្នុងត្រង់ហើយត្រង់កគុំនៅក្នុងអ្នកនោះដែរ យើងដឹងថាទ្រង់គង់នៅក្នុងយើងដោយសារព្រះវិញ្ញាណដែលទ្រង់ប្រទានមកព្រះវិញ្ញាណបូសុតរបស់ព្រះអង្គធ្វើឲ្យយើងដឹងប្រកាសថាយើងស្ថិតនៅក្នុងអងព្រះគ្រីស្ទយេស៊ូបើយើងពន្លត់ភ្លើងព្រះវិញ្ញាណនៅក្នុងចិត្តយើងព្រះវិញ្ញាណបូសុតមិនអាចធ្វើឲ្យយើងដឹងប្រកាសបានថាយើងពិតជាស្ថិតនៅក្នុងព្រះអម្ចាស់យេស៊ូបានទេយើងពន្លត់ភ្លើងព្រះវិញ្ញាណដោយមិនស្ដាប់បង្គាប់ដល់ទ្រង់គម្ពីរយ៉ូហានចំព ুক 14ខ15ចែងថាបើអ្នករាល់គ្នាស្រឡាញ់ខ្ញុំចូកកាន់តាមបញ្ញត្តិរបស់ខ្ញុំចុះ បើឆ្លឡាញ់ព្រះអង្គត្រូវកាន់តាមបញ្ញត្តិត្រង់បើមិនកាន់តាមបញ្ញត្តិត្រង់ទេសិវៈពលពូលថាតែបើសិនជាព្រះវិញ្ញាណនៃព្រះសស្ថិតក្នុងខ្លួនអ្នករអគ្នានោះអ្នករអគ្នាមិននៅខាងសច្ចាធម៌ទេគឺនៅខាងវិញ្ញាណវិញប៉ុន្តែបើអ្នកណាគ្មានព្រះវិញ្ញាណរបស់ព្រះគ្រីស្ទអ្នកនោះមិនមែនជារបស់ផងត្រង់ទេរ៉ូម8 9 ព្រះភិមួយដែលអាចយកបំចាក់ទៅបុគ្គលម្នាក់ជាកូនរបស់ព្រះជាម្ចាស់គឺលោកអ្នកមានព្រះវិញ្ញាណបរិសុទ្ធគង់ស្ថិតនៅក្នុងចិត្តរបស់លោកអ្នកនៅពេលព្រះវិញ្ញាណបរិសុទ្ធរបស់ព្រះអង្គគង់ស្ថិតនៅក្នុងចិត្តរបស់លោកអ្នកព្រះអង្គបញ្ជាក់ឲ្យលោកអ្នកដឹងថាលោកអ្នកពិតជាកូនរបស់ព្រះជាម្ចាស់មែន